ទូចាយតម្លែងការផ្សាយផ្ទាល់របស់ភេកទូរទស្សន៍កីឡាអនឡាញម្នាក់មួយផងបាទហើយពាក់ព័ន្ធនឹង11អ្នកដំបូងរបស់ក្រុមទាំងពីរនៅពេលបន្តិចទៀតខ្ញុំនឹងជម្រាបជូនបាទពេលដែលក្រដាស់11អ្នកដំបូងបានមកដល់ដៃខ្ញុំបាទបាទប្រិមិត្តជួយចែករំលែកជាបន្តមកអ្នកមួយផងហើយការប្រកួតគូមុនរវាងក្រុមពីស្នងការ FC ជាមួយនឹងក្រុមសសយកក្រសួងមហាផ្ទៃនឹងបានបញ្ចប់ទៅលទ្ធផលគឺ3ទល់នឹង3បាទក្រុមទាំងពីរបានត្រឹមតែស្មើគ្នាទេបាទ3ទល់នឹង3បាទបាទគួយសិហងបាទគាត់បានថាអេដមីនខ្ញុំទើបតែសួរលោកគ្រូមករាគាត់បានបញ្ជាក់ហើយបាទគឺគិតក្របបាល់ក្រៅដីបាទអូបាទអញ្ចឹងបាទក៏ប៉ុន្តែខ្ញុំដូចជាបានសួរដែរបាទក៏ប៉ុន្តែខ្ញុំសួរកាលពីមុនណាបាទគាត់ថាថៃម៉ោងបាទថៃម៉ោងក៏ប៉ុន្តែបើសិនជាឥឡូវគាត់បានបញ្ជាក់ថាគឺគិតក្របបាល់ក្រៅដីអញ្ចឹងក៏តាមនឹងទៅបាទអញ្ចឹងបាទបាល់កាយចេញពីជើងរបស់ក្រុម Rolling FC Legend អូយបាទបាល់ឆាកការប្រកួតភ្លាមគឺដាក់មកជើងទៅនេះបាទចំបុតល្អក៏ប៉ុន្តែបាទឡើងទៅខាងលើតែបន្តិចទេបាទបាទអរគុណច្រើនដែលបានជម្រាបជូនបាទអរគុណច្រើនមែនទែនបាទបាទប្រិមិត្តទូរទស្សនិកជនបាទក៏ដូចជាពុកម៉ែបងប្អូនជួយចែករំលែកជាបន្តម្នាក់មួយផងបាទជួយshare ជាបន្តផងដើម្បីពុកម៉ែបងប្អូនបានទស្សនាការផ្សាយផ្ទាល់របស់ភេកទូរទស្សន៍កីឡាអនឡាញការប្រកួតរវាងក្រុម ISI Group United បាទជាមួយនឹងក្រុម Rolling FC Legend បាទការប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយជើងទី1បាទបាទតម្លាក់មក1-1ខ្លីៗសិនបាទប៉ះទង្គិចគ្នាបន្តិចបាទអញ្ញាកដាលប្រឡំកញ្ចែហ្វូតបាទ I'm from Avatar FC បាទអូអរគុណច្រើនបាទអរគុណច្រើនមែនទែនបានជួយជម្រាបជូនបាទបាទបាល់ free kick ចូលបាទ1ទល់នឹង0បាទ1ទល់នឹង0បាទទៅហើយបាទ ISI Group United លឿនមែនទែនបាទត្រឹមតែ2នាទីប៉ុណ្ណោះបាទ free kick បំប៉ោងសំណាញ់ទីរបស់ក្រុម Rolling FC Legend 1ទល់នឹង0បាទ1ទល់នឹង0ហើយហើយការប្រកួតនេះគឺអត់មានការទូទាយលទ្ធផលដើម្បីទទួលបានរង្វាន់អីទេបាទការប្រកួតរវាងក្រុម Rolling FC Legend ជាមួយនឹងក្រុម ISI Group United បាទវគ្គ16ក្រុមចុងក្រោយជើងទី1ហើយ11អ្នកដំបូងរបស់ក្រុម ISI Group United មានអ្នកចាំទីដៃទី1គឺនួនវាសនាលេខ2គឺធូគីបាទជាស្រ័យលេខ5គឺធូគីសេងលេខ6គឹមសុកយុទ្ធលេខ7វាវរៈផនលេខ8ហងមនីកីឡាករលេខ15អ៊ីវទីណា
បាទកីឡាករលេខ86គឺផូសុភីបាទកីឡាករលេខ94គឺម៉ាធីវបាទកីឡាករលេខ69គឺគីបេងហៀងបាទលេខ77គឺឡុងណាស៊ីជាប្រធានក្រុមរួមជាមួយនឹងកីឡាករលេខ92គឺព្រីនស៊ីវិលបាទព្រីនស៊ីវិលនេះហើយគឺជាអ្នកសុតបាល់ហ្វ្រីគីកចូលអំបញ្ញមិញបាទបានបំពោងសំណាញ់ទីបើកការណមុខ1ទល់នឹង0បាទទៅលើក្រុម Rolling FC Legend បាទហើយ11អ្នកដំបូងរបស់ក្រុម Rolling បាទមានដូចជាកីឡាករ Ben Savit កីឡាករ David Enchuku បាទកីឡាករលេខ55គឺ Bae Putsutha កីឡាករលេខ66គឺ Khan Suphanna កីឡាករលេខ11 Chen Chen Chan មួយសេងលេខ5គឺ Lim Yu កីឡាករលេខ9គឺ Mia Chan Darit កីឡាករលេខ14គឺ Zumana លេខ23បាទឈនពិសីកីឡាករលេខ5គឺថៃតារាកីឡាករលេខ12គឺត្រាសុភ័ក្របាទបញ្ជូនជាបន្តទៅវាវិរៈផនអូយបាទវាវិរៈផនទាញទៅបាក់កូលទី2បាទក៏ប៉ុន្តែអត់បានល្អទេបាទប្រិមិត្តជួយចែកបាទរំលែកជាបន្តម្នាក់មួយផងបាទការប្រកួតបាទរវាងក្រុម ISI Group United ជាមួយនឹងក្រុម Rolling FC Legend បាទការប្រកួតនៅក្នុងវគ្គ16ក្រុមចុងក្រោយជើងទី1បាបាទបាញ់មកជើងពី Prince Civil តែណែក៏ប៉ុន្តែអត់ចំគោលដៅទេបាទអ្នកចាំទីបានត្រឹមតែងាកមើលបាល់បាទក៏ប៉ុន្តែអត់ចំគោលដៅដែរបាទអ្នកចាំទីរបស់ក្រុម Rolling បាទគឺកីឡាករ Khan Suphanna បាទប៉ះទង្គិចគ្នាបន្តិចបាទអញ្ញាកណ្ដាលគាត់ផ្លុំកញ្ចែហ្វូតបាទបាទគូមកក្បាលមកណែបាទបាល់ចេញទៅខាងក្រៅបាបាទបាល់ទាត់ចេញពីជ្រុងបាទរបស់ក្រុម Rolling បាទ cross ចូលមកនេះក៏ប៉ុន្តែបាល់នេះគឺចេញទៅខាងក្រៅបាទបាទក្រុមច្រើនណាស់មិច ISI ជួប Rolling អញ្ចឹងបងបាទមែនតែនទៅគឺការចាប់ឆ្នោតបាទយើងមិនអាចមើលឃើញបានទេការចាប់ឆ្នោតបាទបាទធ្វើម៉េចបើចាប់ទៅតម្រូវបាទ ISI Group United ត្រូវជួបជាមួយនឹងក្រុម Rolling FC Legend បាទអត់អាចកែប្រែវិញបានទេបាទតែចាប់ហើយហើយហើយបាទវាវិរៈផនវាវិរៈផនទម្លាក់មកស្លាប់ខាងស្ដាំទៅហើយបាទបេងហៀងបេងហៀងក្រោះចូលទៅណាក៏ប៉ុន្តែខ្សែការពារផ្ដាច់បាល់ចេញទៅខាងក្រៅបាទបានបាល់ទាត់ចេញពីជ្រុងបាទរបស់ក្រុម ISI Group Unitedបាទ1ទល់នឹង0បាត់ទៅហើយលឿនមែនទែនបាទដោយ Prince Civil គឺជាអ្នកសុតបាល់ free kick បាទចូលបាទបាល់ទាត់ចេញពីជ្រុងបាទក្រោះបាល់រៀងទាបបន្តិចបាឡុងណាស៊ីរត់មកបាឡុងណាស៊ីថ្ងៃនេះគឺជាប្រធានក្រុមបាទរបស់ក្រុម ISI Group United Prince Civil ក្រោះមកស្លាបខាងស្ដាំបាទបេងហៀងក្រោះទៅវិញបាទក៏តែរឿងជ្រុលបន្តិចហើយបាទពីស្នូកាមិញវាណាត់បាទពីស្នូកាគឺបញ្ចប់ទៅលទ្ធផល3ទល់នឹង3បាទស្មើគ្នាបាទតាមបានស្មើវិញបាទ3ទល់នឹង3បាទបាល់នេះគឺចំហក្រៅលបែងហើយបាទបាទប្រិមិត្តជួយចែករំលែកជាបន្តម្នាក់មួយផង
បាទដើម្បីឲ្យពុកម៉ែបងប្អូនបានទស្សនាការផ្សាយផ្ទាល់បាទរបស់ Page ទូលទស្សន៍កីឡាអនឡាញបាទបាទម៉ានិតគាត់ថា Hello admin បាទ Hello ទៅដល់ម៉ានិតបាទបាទបេងហៀងបេងហៀងចុចទៅស្លាបខាងឆ្វេងទៅហើយបាទក៏ប៉ុន្តែបាល់នេះគឺចេញទៅខាងក្រៅបាទលឿនពេកបាទបាទចុះលីសាហ្វីសុតចូលអត់បាទលីសាហ្វីសុតចូលក្របទី1បាទកាឡាកលេខ10ប្រធានក្រុមផងបាទបាទដឹកទៅជាបន្តទៀតសម្រាប់ក្រុម Rolling FC Legend បាទក៏ប៉ុន្តែទៅអត់រួចទេបាទខ្សែការពារច្រើនមែនទែនមែនទែនទៅ ISI Group United គាត់ល្អណាស់បាទគឺជាក្រុមមួយដែលមានការរៀបចំខ្ពស់មែនទែនបាទវាវិរៈផនបាទវាវិរៈផនតាក់ជើងដួលហើយបាទអញ្ញាកដាផ្លុំកញ្ចែហ្វូតបាទប៉ះជាមួយនឹងបេងសាវិតបាទបាល់ free kick បាទរបស់ក្រុម ISI Group United បាទបាទបេងហៀងបាទតំណាងការពារ2លូកបេងហៀងក្រោះចូលទៅណាបាទតែតអត់ត្រូវទេអត់ទាន់ផុតតាទេចលោមួយដឹកចូលមកមកជើងនេះអ្នកចាំទីជួយបានព្រីនស៊ីវិលចូលបាទ2ទល់នឹង0បាត់ទៅហើយបាទដោយកីឡាករលេខ92គឺព្រីនស៊ីវិលល្អមែនទែនបាទធ្វើបានសម្រេចបាទនៅនាទីទី10បាទ2ទល់នឹង0 2គ្រាប់ដោយព្រីនស៊ីវិលទាំង2តែម្ដងមែនទេតែមិនបាញ់មិញអ្នកចាំទីចាញ់បោកគាត់អ្នកចាំទីឃើញព្រីនស៊ីវិលគាត់ច្លោរត់សុទ្ធក៏ប៉ុន្តែអ្នកចាំទីគាត់លោតទៅភ្លឹបបាទលោតទៅតាមពិតគាត់អត់ទាន់សុទ្ធផងបាទបាទ number 5 ISI លេងអត់ admin បាទលេងបាទធូគីសេងបាទគាត់លេងបាទបញ្ជូនមកឲ្យ David បាទអសិស្រ័យគឺស៊ូម៉ាណាទេបាទ1 2គ្នាមកប៉ះមកប៉ះឡុងណាស៊ីបញ្ជូនមកឲ្យ Prince Civil ទប់បាល់អត់បានល្អទេបាទតម្លាក់មកខាងក្រោមខ្លីៗ2ទល់នឹង0បាត់ទៅហើយលឿនមែនទែនបាទថ្ងៃនេះគឺ Blessing អត់ជាប់ជំរើស11អ្នកដំបូងទេបាទតម្លាក់មកឲ្យវាវិរៈផនបាទវាវិរៈផនតម្លាក់មកឲ្យបេងហៀងបេងហៀងបញ្ជូនមកឲ្យឡុងណាស៊ីឡុងណាស៊ីឲ្យ Prince Civil 1 2គ្នាឡុងណាស៊ី3ទល់នឹង0បាទឡុងណាស៊ីបាទល្អមែនទែនជាប្រធានក្រុមផងបាទថ្ងៃនេះបាទ3ទល់នឹង0ហើយ1 2គ្នាបាទជាមួយនឹង Prince Civil បាទល្អមែនទែនបាទត្រឹមតែ12នាទីទេបាទ3គ្រាប់បាត់ទៅហើយបាទបាទតម្លាក់មកខាងក្រោមបាទស៊ូម៉ាណាបាទស៊ូម៉ាណាឲ្យមកជាបន្តទៀតខ្លីៗបាទឲ្យសាវិតសាវិតចុចមកជើងឡើងទៅខាងលើបាទ1 2គ្នាមកប៉ះមកប៉ះឡុងណាស៊ីតម្លាក់មកខាងក្រោមជាបន្តឲ្យធូគីសេងបាទបាទអត់សូវជាបញ្ញាបញ្ញាលទៅណាទេសម្រាប់ក្រុម ISI Group United បាទគឺបាននិយាយមួយម៉ាត់ពី ISI Group United ទៅគឺការពិបាករដូវកាលដំបូងគាត់ហាក់បីដូចជាមិនទាន់រៀបចំខ្លួនរួចរាល់ដើម្បីការប្រកួតនៅក្នុងពានរង្វាន់ណាបាទក៏ប៉ុន្តែតាំងពីឈានចូលមកដល់ក្នុងជើងទី2វិញវគ្គសន្សំពិន្ទុបាទនៅក្នុងជើងទី2គាត់ហាក់បីដូចជាមានការរៀបចំក្រុមបានល្អមែនទែនតាំងពីឈានចូលមកដល់ក្នុងវគ្គសន្សំពិន្ទុជើងទី2គឺគាត់ភាគច្រើនណាគឺតែងតែឈ្នះរហូតបាទបាទស្រូឡានទៅខាងលើក៏មិនតែបាននេះចំហក្រៅលបែងហើយបាទគាត់រៀបចំក្រុមបានល្អមែនទែនក៏ដូចជាទម្រង់លេងនិងបច្ចេកទេស
ការលេងជាក្រុមគឺល្អមែនទែនបាល់ free kick បាល់ចុចមកជើងឡើងមកខាងលើតែនមកក្បាលមកខ្លីខ្លីបាទអ៊ីវទីណាទម្លាក់មកខាងក្រោមបាទ1 2គ្នាមកប៉ះមកប៉ះសម្រាប់ក្រុម ISI Group United បាទហាក់បីដូចជាអត់បញ្ញាបញ្ញាលស្នាទេព្រោះថាមាន3គ្រាប់នៅក្នុងដៃហើយទើបតែ14នាទីទេបាទ Zumana 1 ទល់នឹង1បាទទម្លាក់មកស្លាបខាងឆ្វេងល្អមែនទែនបាទទម្លាក់មកខាងក្រោមខ្លីៗបាទបេងសាវិតបាទសាវិតចុចមកជើងឡើងទៅខាងលើបាទ1 2គ្នាមកប៉ះមកប៉ះបាទក្រុមទាំងពីរសិតតែស្រឡាញ់បាល់ដូចគ្នាមែនទែនទៅគឺគ្រប់គ្រងបាល់ឲ្យបានច្រើនណាព្យាយាមគ្រប់គ្រងបាល់បាទបងពីស្នូកាមិញចាញ់ក៏ឈ្នះបងបាទពីស្នូកាអំបញ្ញមិញគឺស្មើបាទបញ្ចប់ទៅលទ្ធផលគឺ3ទល់នឹង3បាទស្មើគ្នាបាទចុចមកជើងឡើងមកខាងលើតែបាល់នេះអ្នកចាំទីរត់ចេញមកចាប់បាល់បានបាទបាទលីហ្គិចបាទគាត់ចូលមកភ្លាមតេតេភ្លាមបាទលីហ្គិចតេតេបាទខ្ញុំជួយដាក់ nickname ឲ្យបាទបាល់នេះគឺចំហក្រៅលបែងហើយបាទមែនតើនេះបាននឹកឃើញដល់ក្រុមសម្ព័ន្ធកោសនៅបកកខ្ញុំនឹកឃើញដល់ពានរង្វាន់ KMA Cup បាទគឺបានបញ្ចប់ទៅហើយបាទក្រុមព្រះខណ្ឌរាជស្វាយរៀងបានទទួលបានជ័យជំនះបាទរដូវកាលទី1ហ្នឹងគឺព្រះខណ្ឌរាជស្វាយរៀងគាត់គឺជាអ្នកលើកពានបាទនៅក្នុងរដូវកាលទី1បាទគឺ KMA Cup អុយ18បាទអញ្ចឹងចាំជួបគ្នាបាទរដូវកាលទី2ទៀតបាទបាទអេដមីនស៊ូស៊ូបាទអូបាទខ្ញុំនឹងស៊ូបាទអរគុណច្រើនបាទបាទបុតឡាតេឈប់ដុតអេដមីនហើយបាទបង ISI លេខ13ចូលលេខអត់បងបាទកាឡាកូលេខ13ហ៎បាទកាឡាកូលេខ13គឺរ៉ាស៊ីពីតោបាទគាត់បំរុងបាទក៏ប៉ុន្តែអាចនឹងផ្លាស់ប្ដូរចូលនៅពេលបន្តិចទៀតនេះក៏ថាបានដែរបាទស្រ័យលើលោកគ្រូបំពឹករបស់ក្រុមគាត់គិតថាគួរតែផ្លាស់ប្ដូរចូលពេលណាចន្លោះខ្វះខាតកន្លែងណាអញ្ចឹងណាបាទអេដមីនលើកមុនឃើញអេដមីនបាទឃើញអេដមីនណាបាទមែនតើនេះគឺមិនងាយមានទេបាទមិនងាយមានអ្នកឃើញអេដមីនទេព្រោះតែអេដមីននឹងអង្គុយថាអធិប្បាយនៅខាងនេះបាទរឿងឆ្ងាយដែរបាទនៅកន្លែងមន្ត្រីទី4ដែរបាទมันងាយមានអ្នកឃើញទេបាទជួបនៅខាងក្រៅឯងសួយក៏អត់ស្គាល់ admin ផងបាទបាទមួយមួយខ្លីៗសិនទម្លាក់ទៅស្លាបខាងឆ្វេងបាទអរគុណបង admin បាទអរគុណច្រើនដូចគ្នាបាទហើយជួយចែករំលែកឬមួយក៏ share មួយណាបាទបេងហៀងបេងហៀងបញ្ជូនចូលទៅដែរប្តីខ្លួនតែតអូយបាទប្តីខ្លួនតែតបានយ៉ាងល្អក៏ប៉ុន្តែបាទអត់ចំគោលដៅបាទស្ដាយមែនទែនបាទអត់មានញ៉ាំពោតអត់បាទអត់ញ៉ាំទេបាទខ្ញុំរៀងឆ្អែតដែរហើយបានគោជុលមកកំប៉ុងឲ្យទឹកមកដបបាទរៀងនឹងថេពោះដែរបាទអីទេអត់សូវឃ្លានដែរបាទបាទប៉ះទង្គិចគ្នាបន្តិចបាទអញ្ញាកណ្ដាផ្លុំកចាយអីចាបាទកាន់កាតទៅពីចម្ងាយតែម្ដងបាទជូនកាតលឿងមួយបាទទៅដល់ Zumana បាទបាទប្រហែលជាច្រឡំហើយមើលទៅឃើញនឹងម្ដុំវត្តភ្នំបាទអូច្រឡំហើយបាទអេដមីនដាល់ទៅទេម្ដុំហ្នឹងព្រោះថាអត់មានបាទនិយាយទៅគឺអត់មានកិច្ចការជ្រៅទៅហ្មង
បាល់ចេញទៅខាងក្រៅបាល់បោះទូរបស់ក្រុម Rolling បាទបាទបេងហៀងទប់បាល់អត់បានល្អទេបាទបាល់ចេញទៅខាងក្រៅហើយបាទមានឈូតណាស់បាទបាទដុតទៀតហើយបាទចេះតែថាហើយបាទអត់ដែរឈូតអេដមីនហ្មងឈូតមិនដឹងថាអេដមីនអក្រក់យ៉ាងណាបាទបាទបាល់ទាត់ចេញពីជ្រុងបាទរបស់ក្រុម Rolling បាទក្រោះចូលទៅណែអ្នកចាំទីនួនសិហាបាទផ្ដាច់ចេញមកអត់ទាន់ទៅណាឆ្ងាយទេកັບមួយល្អមែនតែនបាញ់មកជើងពីចម្ងាយទៅអ្នកចាំទីចាប់បាល់បានបាទបាទហើយឃើញអេដមីនដឹកបើអូអត់ទេបាទអត់ដែលសោះបាទមែនតែនទៅគឺអត់ដែលមែនបាទបាទអឺការប្រកួតចាប់ផ្ដើមបាន20នាទីហើយបាទលទ្ធផលគឺ3ទល់នឹង0បាទបញ្ជូនជាបន្តមកទប់បាល់មួយល្អមែនទែនបាទទៅជាបន្តទៀតក៏ប៉ុន្តែទៅអត់រួចទេបាទគឺលឹមយូបាទវាវិរៈផនវាវិរៈផនបញ្ជូនមកក៏ប៉ុន្តែអត់បានល្អទេបាទស្លូឡើងទៅខាងលើក៏ប៉ុន្តែបាល់នេះលឿនពេកបាទចេញទៅខាងក្រៅបាត់ទៅហើយបាទអត់មានដែរដប់ពីណាគេទេបើមែនទែនទៅគឺលវលណាបាទអត់មានពេលវេលាទៅដើរលេងអីទេបាទបាទស្រឡាញ់អេដមីនបាទអូអរគុណច្រើនបាទស្រឡាញ់រាប់អានជាបងប្អូនអញ្ចឹងណាបាទហើយស្រឡាញ់ក្នុងនាមជា idol fan អញ្ចឹងណាបាទឬមករាប់អានអញ្ចឹងដែរបានបាទបាទហើយជួយចែករំលែកជាបន្តមកអ្នកមួយផងបាទអត់មានរ៉ូណាល់ដូអត់បាទរ៉ូណាល់ដូរវល់បាទគាត់អត់បានមកទេបាទគាត់ជាប់បាទកម្ដៅសាច់ដុំក៏ដូចជាត្រៀមនឹងចូលទៅប្រកួត World Cup ដែលនឹងឈានចូលមកដល់នៅ8ថ្ងៃទៀតនេះបាទបាទនេះគឺចេញទៅខាងក្រៅហើយបាទអញ្ចឹងគាត់អត់បានមកទេបាទគាត់រវល់បាទតម្លាក់មកស្លាបខាងឆ្វេងបាទទៅជាបន្តទៀតបញ្ជូនចូលមកនេះបាទខ្សែការពារផ្ដាច់បាទបាល់ចេញទៅខាងក្រៅបាទបាទកាប់គួតបាន22នាទីហើយបាទបាទគាត់ថាមានសម្លេងព្រោះតែមុខអត់សូវស្អាតបាទមែនបាទគាត់និយាយត្រូវបាទនៅប្រហែលគាត់ធ្លាប់ជួបអេដមីននៅខាងក្រៅបាទបាទអរគុណច្រើនមកដល់ប្រិមត្តទូរទស្សន៍អ្នកជួយបានចូលរួមទស្សនាការផ្សាយផ្ទាល់បាទហើយបានខមមិនលេងសាច់ប្រដោះប្រដងបាទកុំឲ្យអេដមីនអង្គុយអប់សុកបាទថាអធិប្បាយតែម្នាក់ឯងផងបាទបាទលីកថាញ៉ាំពោតបាទអូខ្ញុំអត់ដឹងដែរបាទព្រោះថាខ្ញុំអត់សូវដឹងច្បាស់ដែរបាទអត់ដឹងយ៉ាងណាដែរលឺតែគេថាដែរបាទអញ្ចឹងអត់ហ៊ានថាតាមគេបាទទស្សនាបាល់នៅលើទីលានជាបន្តទៀត23នាទីហើយបាទបេងហៀងចុចមកជើងទៅក៏ប៉ុន្តែប៉ះជាមួយនឹងសាវិតបាល់នេះចេញទៅខាងក្រៅហើយបាល់ទាត់ចេញពីជ្រុងក្រោះចូលទៅណែ
តែម៉ាក់ក្បាលចូលមកវិញថែមម៉ាក់ក្បាលទៀតចូលបាទល្អមែនទែនបាទ ISI Group United បានបន្ថែមមកគ្រប់ទៀតហើយបាទគ្រប់4គ្រប់ល្មមបាទ4ទល់នឹង0បាទដោយការតែតបំប៉ោងសំណាញ់ទីបាទនាំមុខទៅលើក្រុម Rolling FC Legend បាទ4ទល់នឹង0ហើយល្អមែនទែនបាទកាឡាកោលេខ15គឺអ៊ីវទីណាបាទល្អមែនទែនបាទអេដមីនវិនវិនបាទអូអេដមីនអត់វិនកើតទេបាទបាទបាល់នេះគឺចំហក្រៅលបែងហើយបាទ24នាទីលទ្ធផលគឺមួយដំបទល់នឹងទទេបាទសឹងសេរីឲ្យមកឡុងណាស៊ីឡុងណាស៊ីទម្លាក់មកខាងក្រោមវិញបាទ1 2គ្នាមកប៉ះមកប៉ះនៅតំបន់ខាងក្រោមបាទស្រូឡាមកខាងលើបាទដឹកមួយមួយខ្លីៗសិនបាទដឹកចូលទៅជាបន្តទៀតបាទបាល់នេះគឺអញ្ញាកណ្ដាលផ្លុំកញ្ចែហ្វូតបាទបាទ My Idol លេខ15 Admin ធ្លាប់ទៅលេងកំពង់ឆ្នាំងទេខ្ញុំធ្លាប់តែជីកកាត់បាទអត់ធ្លាប់មែនទេធ្លាប់ជីកកាត់បាទធ្លាប់ជីកកាត់បាទ rolling អត់មាន blessing ចឹង admin បាទ blessing គឺគាត់លេងឲ្យក្រុម ISI Group United ទេបាទ blessing គាត់លេងឲ្យក្រុម ISI Group United ក៏ប៉ុន្តែថ្ងៃនេះគាត់បំរុងមែនទេក្រុម rolling FC ដែលទៅចូលរួមប្រកួតពានរង្វាន់នៅប្រទេសថៃគឺពានរង្វាន់ 24/7 ហ្នឹងគឺមិនមែនកីឡាករមកពីក្នុងក្រុម rolling ទាំងអស់ទេបាទមានមកពី ISI Group United មានមកពី downtownបាទមានកីឡាករមកពីខាងក្រៅច្រើនដែរបាទនេះគឺចេញទៅខាងក្រៅហើយបាទអញ្ចឹងបានអត់ឃើញបាទហូបាទអញ្ចឹងបានអត់បានជួបគ្នាបាទនេះបាទស្ដាយដល់ហើយបាទបាទកັບមួយល្អមែនទែនស៊ូម៉ាណាទៅជាបន្តទៀត1ទល់នឹង2បាទសុកយុទ្ធលោកជើងយកបាល់បានល្អណាស់បាទមែនតើ ISI Group United គាត់ ISI Group United គាត់សម្បូរទៅដោយថ្នាលយុវជនច្រើនមែនទែនបាទកីឡាករល្អល្អបាញ់មកជើងទៅបាទអត់ទាន់ផុតថ្នាលឆ្ងាយទេបាទបាញ់មកជើងទៅទៀតបាទប៉ះហ្នឹងណែអ្នកចាំទីរត់ចេញមកចាក់បាល់បានបាទអព្រៃមិត្តជួយចែកបាទរំលែកជាបន្តមួយអ្នកមួយផងបាទគីមសុកយុទ្ធទម្លាក់មកឲ្យអ៊ីវទីណាបាទអ៊ីវទីណាមួយទល់នឹងមួយហ្វាំងទៅហើយបាទតែទៅអត់រួចទេអ៊ីវទីណាល្អមែនទេបាទក៏ប៉ុន្តែបញ្ជូនចូលទៅប៉ះនឹងអ្នកចាំទីបាទបាល់នេះគឺអញ្ញាកណ្ដាលផ្លុំកញ្ចែហ្វូតបាទអឺផូសុភីបាទបាទលំយូចុចមកជើងឡើងទៅល្អមែនទែនបាទបាល់នេះប៉ះទង្គិចបន្តិចបាទអញ្ញាកណ្ដាលផ្លុំកញ្ចែហ្វូតបាត់ទៅហើយបាទបាល់នេះដល់ហើយប៉ែទៅហើយបាទអ្នកគ្រូប៉ែតបាទ27នាទីលទ្ធផលគឺ4ទល់នឹង0បាទ ISI Group United បាទនាំមុខបាទគាត់ថា blessing play good ណាស់ admin បាទអូ blessing គឺគាត់ល្អមែនបាទ blessing គាត់ល្អណាស់បាទថ្ងៃមុនកាប់ចានចូលទៀតបាទការប្រកួតលក្ខណៈមិត្តភាពកម្ដៅសាច់ដុំដកស្រង់សមត្ថភាពទាំងបច្ចេកទេសជាមួយនឹងក្រុមឆាន់តៈបាទបាល់លើកចេញពីជ្រុងមកឲ្យគាត់កាប់ចានចូលនៅមុខទីបាទល្អមែនទែនបាទលេង Facebook អត់ admin បាទខ្ញុំ
បាទខ្ញុំលេងបាទខ្ញុំលេង Facebook ជាធម្មតាបាទអត់ Facebook បើកមើល Line មិនកើតបាទ Admin League 2 Line អត់បាទមែនតើទៅក្រុមការងារទូទូកីឡា Online ចង់ផ្សាយដែរក៏ប៉ុន្តែមែនតើទៅគឺវាមានបញ្ហាច្រើនដែរបាទទី1ហ្នឹងគឺយើងអត់មានសិទ្ធិនៅក្នុងការផ្សាយទី2ហ្នឹងបាទនិយាយមួយម៉ាត់ទៅគឺយើងក៏គេហៅថាប្រាគោឲ្យហូបស្មៅណាបាទបើនិយាយឲ្យចំទៅបាទអញ្ចឹងគឺមានបញ្ហាច្រើនដែរតែបើសិនជាមានក្រុមឬមួយក៏ក្រុមហ៊ុនណាមួយបាទគាត់ចង់ឧបត្ថម្ភជួយក្រុមការងារទូទៅកីឡាអនឡាញឲ្យទៅធ្វើការផ្សាយលីគ2អញ្ចឹងទៅបាទយើងនឹងធ្វើការផ្សាយបាទបើសិនជាពុកម៉ែបងប្អូនចង់ទំនាក់ទំនងក្រុមការងារទូទៅកីឡាអនឡាញមកទៅធ្វើការផ្សាយផ្ទាល់កីឡាគ្រប់ប្រភេទបាទអាចទំនាក់ទំនងមកបានបាទមិនថានៅខេត្តណាមិនថានៅភ្នំពេញទេបាទទៅទាំងអស់បាទបាទអាចទំនាក់ទំនងមកលេខទូរស័ព្ទខាងក្រោមដែលយើងបានភីនរួចហើយបាទគឺ010 6757 168បាទអ៊ីវទីណាផ្ទះចូលទៅកណ្ដាលខ្សែការពារផ្ដាច់បាទឡើងមកខាងលើបាទគូមកក្បាលមកក៏ប៉ុន្តែបាល់នេះអត់ទាន់ចេញទេជាប់ជើងលឹមយូលឹមយូចុចមកជើងឲ្យដាវីតឡើងទៅហើយបាទបាល់នេះអ្នកចាំទីចាប់បាល់បានបាទបាទដឹកទៅជាបន្តទៀតសម្រាប់ក្រុម Rolling ផ្ទះចូលមកនេះក៏ប៉ុន្តែអ្នកចាំទីនួនវាសនាបាទចាប់បាល់បានបាទនួនវាសនាគាត់ល្អណាស់បាទអ្នកចាំទីដៃទី1បាទបើនិយាយពីក្រុម ISI Group United គ្រាន់តែអ្នកចាំទីនឹង4នាក់បាទច្រើនមែនទែនបាទបាល់នេះគឺចំហក្រៅលបែងហើយបាទក្រុមពីស្នូកា FC ជាមួយនឹងក្រុមសសយកក្រសួងមហាផ្ទៃបានបញ្ចប់ទៅលទ្ធផល3ទល់នឹង3ក្រុមទាំងពីរបានត្រឹមតែស្មើគ្នាទេបាទមកការប្រកួតបាន31នាទីលទ្ធផលគឺ4ទល់នឹង4បាទជាស្ដាយបាទ4ទល់នឹង0បាទខុសខាងប្រុសអីច្រឡំ40សោះទៅថា4ទល់នឹង4បាទខុសឆ្ងាយណាបាទទស្សនាបាល់នៅលើទីលានជាបន្តទៀតបាទស្រូឡានទៅខាងលើបាល់នេះអត់ចំហក្រៅលបែងទេទៀះមកកណ្ដាលបាទព្រីនស៊ីវិលបាទយ៉ាងណាដែរឆាប់បាល់បានហើយមកជើងទៅប៉ាអ្នកចាំទីបាទអាយ៉ាខ្សែការពារអត់យល់ចិត្តគ្នាល្អទេបាទបាទថែមមកជើងទៀតពីគឹមសុកយុទ្ធក៏ប៉ុន្តែបាល់នេះឡើងទៅខាងលើបាទអរគុណអេដមីនបាទអរគុណច្រើនដូចគ្នាបាទជួយចែកបាទរំលែកជាបន្តម្នាក់មួយផងបាទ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 បោះទូបាល់បាល់នេះគឺចេញទៅខាងក្រៅបាទបាទអាណាចក្របៃតងលេងថ្ងៃណាអេដមីនបាទក្រុមអាណាចក្របៃតងបាទអាណាចក្របៃតងដូចជាលេងថ្ងៃទី7បាទឈប់ខ្ញុំមើលឲ្យបាទលេងថ្ងៃទី8បាទអាណាចក្របៃតងលេងថ្ងៃទី8បាទជាមួយនឹងក្រុមកូនខ្មែរកីឡាចំណែកសៀមរាបជួប APL នៅថ្ងៃទី8ដែរបាទហើយចំណែកថ្ងៃស្អែកគឺគ្រួសារប៊ីជេងជួបជាមួយនឹងក្រុមយុវជនវត្តស្វាយជ្រុំហើយចំណែកក្រុម TN កណ្ដាល FC ជួបជាមួយនឹងក្រុមអាស៊ីអឺរ៉ុប FC បាទបាទជម្រាបជូនម្ដងទៀតគឺក្រុមពីស្នងការជាមួយនឹងក្រុមសសយកក្រសួងមកផ្ទៃបញ្ចប់ទៅលទ្ធផល3ទល់នឹង3បាទបានត្រឹមតែស្មើគ្នាទេ
Va. បាទអរគុណច្រើនអេដមីនបាទអរគុណច្រើនដូចគ្នាបាទអេដមីន Live World Cup អត់បាទមែនតើទៅ page ទូរទស្សន៍កីឡា online អត់ផ្សាយទេក៏ប៉ុន្តែ page បាល់ខ្មែរប្រហែលជាអាចនឹងធ្វើការផ្សាយបន្តផ្ទាល់ជូនបាទប្រិមត្តទូរទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនទស្សនាបាទបាទបងមនីរតក៏ចូលរួមទស្សនាដែរគាត់ថា see you tomorrow admin បាទអរគុណច្រើនបាទបងប្រុសមកជួបគ្នាថ្ងៃស្អែកបាទបាទដឹកទៅជាបន្តទៀត Prince Civil ដឹកដាច់មួយហើយបាទហ្វាំងចូលមកល្អមែនទែនដាច់មួយទៀតបាទ Eutina ទម្លាក់មកឲ្យ Matthew នៅស្លាបខាងស្ដាំបោះមកខាងក្រោមវិញឲ្យបេងហៀងបេងហៀងក្រោះចូលទៅវិញបាទបាទទម្លាក់មកអ្នកចាំទីបាទនួនវាសនាចាប់បាល់បានបាទ1 2គ្នាមកប៉ះមកប៉ះបាទឡុងណាស៊ីឲ្យមកជាបន្តទៀតខ្លីៗបាទឡុងណាស៊ីឆាបបាល់បានហើយបាទឆ្កឹះឡាមកខាងលើល្អមែនទែនបាទ Prince Civil បាល់នេះអត់ពីណីទេក៏ប៉ុន្តែបាល់នេះចំហក្រៅលបែងបាត់ទៅហើយបាទកីឡាករ Rolling លេខ2ចូលលេងនៅបាទផុនចម្រើនបាទគាត់បំរុងបាទបាទចាំពេលទំនេរលេងបាល់ជាមួយ Admin បាទអូបាទអរគុណច្រើនបាទចាំពេលទំនេរយើងជួបគ្នាបាទទៅជាបន្តទៀតនៅស្លាបខាងស្ដាំ35នាទីលទ្ធផលគឺ4ទល់នឹង0បាទបាល់នេះគឺចេញទៅខាងក្រៅហើយបាទបាទដឹកមួយមួយខ្លីខ្លីបាទវាវិរៈផនផ្លាស់បដូរខាងលេងហើយបាទទម្លាក់មកកណ្ដាលសម្រាប់ក្រុម ISI ក្រុម United បាន4គ្រាប់ហើយបាទស្រូមកនេះក៏ប៉ុន្តែបាល់នេះគឺមកដល់អ្នកចាំទីបាទមួយទល់មួយបាល់នេះគឺចេញទៅខាងក្រៅបាទបងលឹមយូពាក់អាលេខប្រមាណអេដមីនបាទលឹមយូពាក់អាលេខ3បាទឡុងណាស៊ីបាទចុចមកជើងឡើងទៅខាងលើ Prince Civil ល្អណាស់បាទដូចចាប់ដាក់អញ្ចឹងបាទដក់មួយអីយ៉ាបាទក៏ប៉ុន្តែដក់អត់ចំគោលដៅល្អទេបាទអ៊ីវទីណាអាយ៉ាប្រេះយកបាល់បានបាទក៏ប៉ុន្តែខ្សែការពារនឹងកណ្ដាលមួយរូបទៀតបាទវាវិរៈផនបាទវាវិរៈផនដឹកចូលទៅជាបន្តទៀតបាទទម្លាក់មកខាងក្រោមវិញខ្លីៗបាទ1 2គ្នាទៅមុខអត់រួចទេបាទឡុងណាស៊ីបាទបាល់នេះគឺចេញទៅខាងក្រៅបាទអេដមីនស្អែកជួបគ្នាកន្លែងដដែលបាទអត់ដឹងអីផងបាទបាល់នេះគឺចំហក្រៅលបែងហើយបាទទស្សនាការប្រកួតនៅលើទីលានជាបន្តទៀត38នាទីហើយលទ្ធផលគឺ4ទល់នឹង0បាទក្រុមទាំងពីរលេង1 1សឹមសឹមបាទនិយាយទៅដូចបាល់អង់គ្លេសអញ្ចឹងបាទបាល់អង់គ្លេសគឺលេងបែបហ្នឹងបាទគឺស្រឡាញ់បាល់ណាស់បាទគាត់ប៉ះទៅប៉ះមកប៉ះទៅប៉ះមកគឺមិនងាយនឹងសម្រុកគ្នាទេបាទហើយបើសិនទីគូមុខហ្នឹងគឺដូចបាល់អេស្ប៉ាញអញ្ចឹង
បាទគឺថាលេខបាល់វាបកលឿនលឿនទៅមកទៅមកយកតែម្ដងបាទតែចូលទៅក៏ប៉ុន្តែខ្សែការពារផ្ដាច់មកបាទបាទផ្ដាច់មកជើងមកនេះបាទ David 1 2គ្នាមកប៉ះមកប៉ះបាទទម្លាក់មកស្លាប់ខាងស្ដាំជាបន្តទៀតបាទបាញ់មកជើងពីចម្ងាយយកតែម្ដងក៏ប៉ុន្តែបាល់នេះគឺនួនវាសនាបាទគាត់ចាប់បាល់បានបាទប្រដៅមានចាន់ David 10អត់បាទគឺមានបាទបាទលឹមយូលឹមយូក្រោះចូលទៅណាបាទតែតមកក្បាលក៏ប៉ុន្តែតែតអត់ត្រូវទេហើយបាល់នេះក៏ញ៉ាំងកដាលថាបាល់នេះប៉ះដៃបាទបាទហេតមីនបាទតេតតនឹងច្បាប់វគ្គ16ក្រុមចុងក្រោយនេះសូមហេតមីនសើពីគណៈកម្មការបាទអរគុណច្រើនដូចគ្នាបាទអរគុណច្រើនហើយក៏សូមអធិស្ឋានផងទៅដល់រ៉ាលីកាលើបមែនតើទៅខ្ញុំធ្លាប់បានសួរម្ដងរួចហើយក៏ប៉ុន្តែគាត់បានជម្រាបជូនថាគាត់ស្មានតែ KMA Cup បាទអញ្ចឹងក៏សូមអធិស្ឋានផងហើយខ្ញុំនឹងទៅតំណាក់តំណងទៅគាត់សារជាថ្មីម្ដងទៀតនៅពេលបន្តិចទៀតនេះថ្ងៃស្អែកខ្ញុំនឹងជម្រាបជូនឲ្យកាន់តែច្បាស់បាទនៅលក្ខន្តិកៈនៅវគ្គ16ក្រុមចុងក្រោយមែនតើខ្ញុំធ្លាប់បានសួរម្ដងរួចហើយបាទខ្ញុំធ្លាប់បានសួរម្ដងរួចរាល់ហើយក៏ប៉ុន្តែគាត់បានជួយគាត់បានជម្រាបជូនគាត់ទៅប្រាប់ខ្ញុំរួចរាល់ហើយបាល់នេះមកក្របទៀតបាត់ទៅហើយបាទ5ទល់នឹង0អ៊ីវទីណាបាទល្អមែនទែនអ៊ីវទីណាល្អមែនទែនបាទមកក្របទៀតបាត់ទៅហើយនៅនាទីទី40បាទឈានចូលនាទីទី41នេះបាទ5ទល់នឹង0មែនតើខ្ញុំធ្លាប់បានសួរទៅលោកគ្រូអញ្ញាកណ្ដាលម្ដងរួចរាល់ហើយក៏ប៉ុន្តែគាត់បានជម្រាបជូនខ្ញុំអញ្ចឹងណាបាទដល់ហើយទៅមិនបាញ់មិញខ្ញុំបានសួរទៅគាត់ទៅគាត់ក៏បានប្រាប់ថាគាត់ច្រឡំបាទគាត់ស្មានតែ KMX Cup បាទអញ្ចឹងថ្ងៃស្អែកបាទខ្ញុំនឹងជម្រាបជូនដល់កាន់តែច្បាស់បាទអរគុណច្រើនដូចគ្នាបាទតែបានជម្រាបជូនបាទអរគុណច្រើនបាទសួស្តីបងអដ្មីនបាទជម្រាបសួរទៅដល់ស្នែថ្មីពន្លកបាទបាទបញ្ជូនមកឲ្យអ៊ីវទីណាបាទទីណាស្រូឡានទៅខាងលើទៅឲ្យក៏មិនតែបាល់នេះចំហក្រៅលបែងបាទទៅហើយបាទព្រីនស៊ីវីលបាទបាល់នេះគឺអបផ្សាយហើយបាទ principle អាយ៉ាហុចបាល់អត់ល្អទេហ្វាំងដាច់ហើយបាទខ្សែការពារ2នាក់មកជើងទៅនេះប៉ាប៉ាកូលទីអូហេបាទប៉ាប៉ាកូលទីអត់ឡងចូលបាទនៅតិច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 ហ្នឹងមកបាទកុំអីហ្នឹងមកក្របទៀតបាត់ទៅហើយបាទនាទីទី42ហើយលទ្ធផលគឺ5ទល់នឹង0បាទជាប់ជើងឡុងណាស៊ីឲ្យមកគីមសុកយុទ្ធបាទបាល់នេះចំហក្រៅលបែងទៀតហើយបាទ principle បាទអរគុណច្រើនដូចគ្នាទៅដល់រ៉ាលីកាលឹបបាទនេះគឺជាបាននិយាយគឺជាកំហុសខ្ញុំបាទខ្ញុំសួរខ្ញុំបានសួរគាត់ដែរក៏ប៉ុន្តែសួរអត់ច្បាស់អញ្ចឹងណាបាទហើយគាត់ប្រាប់ខ្ញុំដែរតែគាត់ប្រាប់ច្រឡំបាទអញ្ចឹងនេះគឺជាកំហុសខ្ញុំបាទសូមអធិស្ឋានផងបាទអញ្ចឹងខ្ញុំនឹងជួយតំណាក់តំណងទៅគាត់បាទម្ដងទៀតនៅថ្ងៃស្អែកបាទហើយខ្ញុំនឹងជម្រាបជូនទៅកាន់តែច្បាស់បាទបាទបងសុំលទ្ធផលក្រុមពីស្នងការនឹងមហាផ្ទៃបន្តិចមកគឺលទ្ធផល3ទល់នឹង3បាទក្រុមទាំងពីរបានត្រឹមតែស្មើគ្នាទេបាទអេដមីនស៊ីដែនមិនហើយបាទគាត់មានមិនបាទគាត់បានចាក់ចេញពីរៀលអាម៉ាឌ្រីតហើយ
បាទហើយក៏មិនទាន់ដឹងព័ត៌មានច្បាស់ការណាមួយថាគាត់ទៅដឹកនាំឲ្យក្រុមណាអញ្ចឹងណាបាទក៏ប៉ុន្តែឮព័ត៌មានលហិតលហៀងថាគាត់ដូចជាទៅដឹកនាំប្រទេសបាទអាយ៉ាទស្សនាបាល់នេះបាទចេញទៅខាងក្រៅបាទទៅហើយបាទបាទគាត់អាចនឹងទៅដឹកនាំប្រទេសបាទអញ្ចឹងបើសិនជាប្រិយមិត្តចង់ដឹងព័ត៌មានឯកានទៅច្បាស់អាចចូលទៅកាន់ website kelandeli.com បាទអបិលពុកម៉ែបងប្អូនក៏ដូចជាប្រិមិត្តទូរទស្សនិកជនចូលទៅកាន់ website kelandeli.com ទៅនឹងឃើញហើយបាទព័ត៌មានកីឡាក្នុងស្រុកក្រៅស្រុកបាទពាក់ព័ន្ធនឹងគ្រូបង្វឹកកីឡាករបាទមិនថាតែព័ត៌មានបាល់ទាត់ទេបាទប្រដាល់ក៏មានអីក៏មានដែរបាទឲ្យតែពាក់ព័ន្ធនឹងព័ត៌មានបាទសិនជាកំសាន្តអ្វីផ្សេងផ្សេងគឺអត់មានទេបាទគឺមានតែព័ត៌មានទេបាទគឺជាឃ្លាំងព័ត៌មានដ៏មហាសាលបាល់នេះមកជើងទៅចូលបាទមកក្របទៀតបាត់ទៅហើយ ISI Group United បាទល្អមែនទែនបានបន្ថែមមកក្របទៀតបាទនាំមុខទៅលើក្រុមបាទ Rolling FC Legend បាទ6ទល់នឹង0ដោយកីឡាករលេខ7គឺវាសវីរៈផនបាទបាទសុភ័ក្រលើបគាត់ថាហើយបាទជំរាបសួរទៅដល់សុភ័ក្របាទតារាងបាល់អ្នកណាបងបាទតារាងបាល់គឺនៅទីលានបាល់ទាត់ KMH Park បាទនៅបណ្ដោយផ្លូវវែងស្រេងជាប់នឹងរោងចក្រដំបូលខៀវបាទអាចមកចូលរួមទស្សនាផ្ទាល់បានបាទចិត្តគ្រប់45នាទីហើយចិត្តនឹងបញ្ចប់ការប្រកួតនៅក្នុងវគ្គទី1ដែរហើយបាទផ្ដាច់មួយជើងទៅស្លាប់ខាងស្ដាំមួយទល់នឹងមួយជាមួយនឹងវាសវីរៈផនបាទចូលមកជួយដល់ខាងក្រោមដែរហើយបាទពេលវេលាបន្ថែមបង្គ្រប់សម្រាប់វគ្គទី1គឺ1នាទីបាទបញ្ជូនជាបន្តទៅខ្លីៗបាទបាទគោះមួយក្បាលទៅពីគីមសុកយុទ្ធបាទជិតបញ្ចប់ការប្រកួតនៅក្នុងវគ្គទី1ហើយនៅមិនប្រមាណទៀតទេបាទសម្រាប់វគ្គទី1បាទខ្សែការពារផ្ដាច់បាល់ចេញទៅខាងក្រៅបាទលោកគ្រូញ៉ាងកដាលបានផ្លុំកញ្ចែបញ្ចប់ការប្រកួតនៅក្នុងវគ្គទី1លទ្ធផលជាបន្តអាសន្នបាទ ISI Group United នាំមុខទៅលើក្រុម Rolling FC Legend 6ទល់នឹង0ប្រិមិត្ត
បាទសូមគោរពនឹងបាទជំរាបសួរទៅដល់ប្រិយមិត្តទូរទស្សនិកជនបាទហើយក៏សូមខន្តីអធិស្ឋានបាទទៅដល់ពុកម៉ែបងប្អូនក៏ដូចជាប្រិយមិត្តបាទទូរទស្សនិកជនបាទគឺក្រុមការងារបាទទូរទស្សន៍កីឡាអនឡាញបាទបានជួបបញ្ហាបាទដាច់អ៊ីនធឺណិតបាទគឺអ៊ីនធឺណិតគាត់បាទរអារអួលដាច់ការផ្សាយបាទហើយរយៈពេលយូរដែរហើយក៏អត់ទាន់ដើរវិញដែរបាទអញ្ចឹងឥឡូវនេះគឺកំពុងតែបាទនិយាយទៅគឺកំពុងតែ share អ៊ីនធឺណិតបាទពីទូរស័ព្ទដើម្បីយកមកផ្សាយទេបាទអញ្ចឹងក៏សូមអធិស្ឋានទៅដល់ប្រិយមិត្តទូរទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនផងនៃការរអារអួលរូបភាពឬមួយក៏ដាច់ការផ្សាយមុននេះបាទក៏សូមខន្តីអធិស្ឋានបាទពីសំណាក់ប្រិយមិត្តទូរទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនផងបាទមានជួបម្ដងទៀតគឺមានបញ្ហាដាច់អ៊ីនធឺណិតបាទឥឡូវនេះទម្រាំតែមកវិញហ្នឹងគឺនាទីទី82ទៅហើយហើយក្របបាល់ហ្នឹងមានរហូតដល់9ក្របហើយបាទ ISI Group United នាំមុខទៅលើក្រុម Rolling FC Legend 9-0បាទបាទអធិស្ឋានម្ដងហើយម្ដងទៀតគឺមានបញ្ហាដាច់អ៊ីនធឺណិតបាទអត់ដឹងមិនដែរបើអ៊ីនធឺណិតគាត់ស្គាល់ក៏ប៉ុន្តែអត់ដើរសោះបាទនៅតែវិលខ្ញាល់បើអត់ដើរសោះបើអត់ដឹងធ្វើយ៉ាងណាដែរប្រហែលជាមកពីបញ្ហាអាកាសធាតុបាទរົບភ្លៀងអញ្ចឹងទៅរួញតាមហ្នឹងក៏មិនដឹងបាទបាទនៅសុកសុកក៏អត់ដើរបើអត់ដឹងមិនដែរអញ្ចឹងក៏សូមអធិស្ឋានផងបាទបាទបញ្ជូនជាបន្តមកឲ្យ blessing blessing មកជើងទៅនេះគឺចេញទៅខាងក្រៅបាទបានបាល់ទាត់ចេញពីជ្រុងបាបាទ83នាទីហើយបាទភីក៏ដាក់ hello បាទ hello ទៅដល់ភីបាទហើយក៏អធិស្ឋានបាទម្ដងទៀតបាទព្រោះថ្ងៃនេះគឺការធ្វើប្រហែសបាទគឺខ្លាំងមែនទែនបាទក្រុមការងារទូរទស្សន៍កីឡាអនឡាញបាទអធិស្ឋានផងបាទមានបញ្ហាដាច់អ៊ីនធឺណិតបាទរាល់ដងហ្នឹងគឺដាក់អ៊ីនធឺណិតមកសគួរបាទក៏ប៉ុន្តែថ្ងៃនេះអត់បានដាក់កង់សគួរមកហើយអ៊ីនធឺណិតបាទនៅKMH Park ដាច់បាទអញ្ចឹងក៏អត់ដឹងយ៉ាងណាដែរ Blessing បានបន្ថែមមកគ្រាប់ទៀតបាទ10-0បាទ10-0បាត់ទៅហើយបាទ Blessing ល្អមែនទែនបាទរាល់ដងហ្នឹងគឺដាក់អ៊ីនធឺណិតសគួរមកកង់សគួរអញ្ចឹងណាបាទក៏ប៉ុន្តែថ្ងៃនេះអត់បានដាក់មកបាទអត់បានដាក់មកហើយបាទគប់សំជាមួយនឹងអ៊ីនធឺណិតបាទនៅ KMH Park ដាច់ទៀតបាទបាទឥឡូវនេះមកវិញជាធម្មតាវិញហើយបាទអធិស្ឋានផងបាទបាល់នេះគឺចេញទៅខាងក្រៅបាទបងវ៉ាន់ក៏ថា ISI ញ៉ាំសាហាវដល់ហើយបាទបាទ10-0បាទវគ្គ16ក្រុមចុងក្រោយទៅហើយបាទបាទបញ្ជូនជាបន្តទៅបាញ់មកជើងពីងិនដាវីនបាល់នេះឡើងទៅខាងលើបាទងិនដាវីនផ្លាស់បដូរចូលហើយបាទ
86នាទីទៅហើយបាទតម្លាក់មកខាងក្រោមខ្លីៗសម្រាប់ក្រុម ISI Group United បាទលទ្ធផលគឺ10ទល់នឹង0បាទនាទីទី86ទៅហើយបាទបញ្ជូនជាបន្តមកខ្លីៗមែនតើរឿងយប់ជ្រៅដែរហើយបាទអញ្ចឹងដាក់ការផ្សាយសារជាថ្មីម្ដងទៀតក៏មិនសូវជាមានពុកម៉ែបងប្អូនក៏ដូចជាប្រិមិត្តគាត់ទស្សនាដែរព្រោះថាម៉ោងចូលចង់ប្រហែលជិត10ហើយបាទអញ្ចឹងប្រិមិត្តមួយចំនួនគាត់ក៏ហូបបាយសម្រានលក់អីចឹងទៅបាបាទមកក្របទៀតបាត់ទៅហើយបាទ11ទល់នឹង0បាទមកក្របទៀតបាត់ហើយបាទ11ទល់នឹង0បាទនាទីទី87ទៅហើយបាទនៅសល់មិនយូរប្រហែលទេបាទតែ3នាទីទៀតទេបាទបាទបាទបាល់នេះគឺចេញទៅខាងក្រៅបាទ88នាទីហើយលទ្ធផលគឺ11ទល់នឹង0បាទទប់បាល់មួយបាទរៀងកន្លោបន្តិចបាទឲ្យមក blessing បាទក្រោះមកស្លាបខាងឆ្វេងនេះបាទបាល់ចេញទៅខាងក្រៅបាទ88នាទីហើយបាទនៅសល់ពេលវេលាមិនយូរប្រហែលទៀតទេបាទសម្រាប់ក្រុមទាំងពីរជិតបញ្ចប់ការប្រកួតដែរហើយបាទ89នាទីទៅហើយបាទបាទលទ្ធផលគឺច្រើនមែនទែនបាទ11ទល់នឹង0បាទស្រូឡានខាងលើបាទអាយ៉ាបាទទម្លាក់មកដល់អ្នកចាំទីបាទនួនវាសនាបាទបញ្ជូនជាបន្តមកឲ្យកីឡាករលេខ90បាទស្រូមកនេះដល់អ្នកចាំទីបាទចាប់បាល់បានបាទបញ្ជូនជាបន្តមកធ្លាក់មកដល់បាទអ្នកចាំទីចាប់បាល់បានបាទមែនតើនៅការប្រកួតនេះគឺគ្រាប់បាល់ច្រើនមែនទែនបាទរហូតដល់11គ្រាប់បាទអ្នកចាំទីបាទចាប់បាល់បានបាទលោកគ្រូអញ្ញាកដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតអត់មានការបន្ថែមម៉ោងទេជ័យជំនះបានទៅលើក្រុម ISI Group United បាទយកឈ្នះទៅលើក្រុម Rolling FC Legend នៅក្នុងជើងទី1នេះលទ្ធផល11ទល់នឹង0បាទការប្រកួតបានឈានចូលមកដល់ទីបញ្ចប់បាទសូមខន្តីអធិស្ឋានបាទទៅដល់ប្រិយមិត្តទូទាំងជនជាពុកម៉ែបងប្អូនបាទនៅការដាច់ការផ្សាយផ្ទាល់ក៏ដូចជារូបភាពរអរលក៏សូមខន្តីអធិស្ឋានពីសំណាក់ប្រិយមិត្តទូទាំងជនទាំងអស់គ្នាផងបាទហើយ
អរគុណដែលបានចូលរួមទស្សនាការផ្សាយផ្ទាល់តាំងពីដើមរហូតមកដល់ចប់ហើយបានជួយចែករំលែកបាទជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតបាទគណៈនេះក្រុមការងារទូលទូកីឡាអនឡាញទាំងអស់គ្នាបាទសូមអរគុណនិងសូមគោរពលារាត្រីសួស្តីបាទ